ទោះជាយ៉ាងណាក៏ដោយសង្គមសហបរីដែលតែងជាប្រទេសមានទួលលេខឆ្លងកូវីដ-19ច្រើនជាងគេប្រចាំថ្ងៃនោះមិនមានសេចក្តីរាយការណ៍ពីទួលលេខឆ្លងនិងស្លាប់ឡើយក្នុងរយៈពេល21ម៉ោងចុងក្រោយនេះទួលលេខឆ្លងថ្មីកូវីដ-19ក្នុងប្រទេសអាស៊ានក្នុងរយៈពេល21ម៉ោងចុងក្រោយនេះបានថយចុះចំនួន833រយ៦៣ករណីថែមទៀតបើប្រៀបធៀបនឹងទួលលេខឆ្លងកាលពីម្សិលមិញ ទួលេខឆ្លងថ្មីនៅថ្ងៃនេះមានចំនួនតែ463ករណីតែប៉ុណ្ណោះដែលជាទួលេខឆ្លងតិចជាងគេបំផុតបើប្រៀបធៀបនឹងរយៈពេលតាំងពីដើមឆ្នាំ2021នេះមកការឆ្លងនៅថ្ងៃនេះបានកើតឡើងលើប្រទេសចំនួន6នៅអាស៊ានរួមមានប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីវៀតណាមមីយ៉ាន់ម៉ាហ្វីលីពីននិងប្រទេសឡាវក្នុងចំណោមប្រទេសទាំងនោះប្រទេសឥណ្ឌូនេស៊ីមានទួលេខឆ្លងច្រើនជាងគេដែលមានចំនួន164ករណី ទួលេខឆ្លងតិចជាងគេគឺប្រទេសឡាវនិងប្រទេសមីយ៉ាន់ម៉ាដែលមានចំនួនអ្នកឆ្លងតែមួយករណីតែប៉ុណ្ណោះប្រទេសប្រ៊ុយណេថៃកម្ពុជាសិង្ហបុរីគឺជាប្រទេសដែលគ្មានសេចក្តីរាយការណ៍ជុំវិញការឆ្លងនិងស្លាប់ឡើយក្នុងរយៈពេល21ម៉ោងចុងក្រោយនេះទួលេខស្លាប់ដោយសារជំងឺកូវីដ-19ក្នុងប្រទេសអាស៊ានរយៈពេល21ម៉ោងចុងក្រោយនេះមានចំនួន16នាក់ក្នុងនោះប្រទេសហ្វីលីពីនមានចំនួនស្លាប់9នាក់ដែលជាទួលេខស្លាប់ច្រើ
ប្រមាណ 56,691 មានចំនួនសារ៉ុបមានចំនួន 36,691 ប្រមាណ 6,000 រយប្រាំពីរនាក់បើកាត់សរុបលើសកលលោកនៅវិញការឆ្លងវីរុសកូវីដ-19 សរុបមានចំនួនជាង 600 រយចិតសិបប្រាំពីរលានករណីនិងការស្លាប់មានជាង 6,783 មឺននាក់